បាទស្វាគមន៍បងប្អូនអរគ្នាថ្ងៃនេះមានដំណឹងជ្រើសរើសបុគ្គលិកមួយទៀតហើយបាទគេត្រូវការជ្រើសរើសបុគ្គលិកផ្នែកបោកអ៊ុតផេតប្រុសប្រាក់ខែ200ដុល្លារមានបាយមានកន្លែងគេងចង់បានអ្នកស៊ូនឹងការងារការងារចុងខែមានលុយលើកទឹកចិត្តបាទអញ្ចឹងគឺប្រាក់ខែត្រឹមតែ200ទេប៉ុន្តែពេលចុងខែគេមានប្រាក់លើកទឹកចិត្តហើយមានកន្លែងគេងហើយមានបាយបាទមានអាហារមានកន្លែងគេងគឺស្នាក់នៅកន្លែងធ្វើការតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលអត់មានការងារធ្វើចង់បានការងារធ្វើការងារប្រភេទបោកអ៊ុតណាបងប្អូនអាចតកតងគាត់តាមរយៈលេខទូរស័ព្ទ0673385849បាទទីតាំងគឺនៅភ្នំពេញបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់ធ្វើការបោកអ៊ុតណាតកតងទៅតាមលេខហ្នឹងទៅបាទហើយប្រាក់ខែ200មានកន្លែងគេងមានកន្លែងស្នាក់នៅមានអាហារមានអាហារហូបចុកបាទមានកន្លែងគេងហើយចុងខែគឺមានលុយលើកទឹកចិត្តបាទនឹងជាប្រមាណទេលុយលើកទឹកចិត្តហ្នឹងអញ្ចឹងបងប្អូនអាចសួរនាំគាត់បន្ថែមទៀតបានបើបងប្អូនមានចំណាប់អារម្មណ៍បាទអញ្ចឹងសម្រាប់បងប្អូនមិនទាន់ចុច Subscribe ចុច Subscribe ដើម្បីទទួលបាននៅដំណើរការងារជាច្រើនទៀតតែគេជ្រើសរើសទៅខ្ញុំឃើញយកមកផ្សព្វផ្សាយជូនបងប្អូនដែលពុំទាន់មានការងារធ្វើជូនពរបងប្អូនទាំងអស់គ្នាទទួលបានការងារល្អៗប្រាក់ខែច្រើនជួបគ្នានៅវីដេអូក្រោយ។